បាទបងបងសម្រាប់ 1002T នេះគឺគាត់យកជាឈុតតែម្ដងបងបងអាឈុតនេះគឺខ្ញុំរៀបចំឲ្យមួយអែមតែម្ដងសម្រាប់នេះគឺជាបតមើលថ្មអញ្ចឹងបងអញ្ចឹងទៅពេលដែលយើងដោតឌុយទៅយើងអាចចាក់បានហើយហើយភាគរយថ្មវាគឺយើងមើលកន្លែងនេះអញ្ចឹងបងបងចង់តែអស់ថ្មប៉ុន្មានវ៉ុលប៉ុន្មានវ៉ុលអញ្ចឹងបងបងអញ្ចឹងយើងអាចមើលបានអញ្ចឹងបងបងមើលបានហើយអានេះឈុតថ្មនេះគឺមានឆ្នាំងសាកមានថ្មនេះ16.8វ៉ុល2000អា5200មីលីអាំពែម៉ោងអញ្ចឹងបងបងហើយនេះយើងគណិតជាឌុយឲ្យសាសាអញ្ចឹងបងបងហើយសម្រាប់ឈុតនេះឈុត29.2វ៉ុលអញ្ចឹងបង29.2វ៉ុលហ្នឹងទំហំវា5000 5200មីលីអាំពែម៉ោងដូចគ្នាហើយអឺតាក់ទងនឹងការប្រើប្រាស់គឺប្រើបានយូរអញ្ចឹងបងអានេះគាត់យកទៅលេងជាមួយនឹង ST 21 ST 21យើងអាចលេងបានណាបុកប្រេបុកអីអានេះគឺជា ampli ដែលគាត់យកមកជួសជុលអញ្ចឹងបងតជាមួយនឹងដោយអានេះអានេះចេញទៅភ្លើង12វ៉ុលអញ្ចឹងបងភ្លើង12វ៉ុលចេញអញ្ចឹងយកទៅចិញ្ចឹមជាមួយនឹងប្រេច្រៀងអញ្ចឹងបងចំជាមួយនឹងប្រេច្រៀងហើយអានេះមួយឈុតនេះមានឆ្នាំងសាកមានឆ្នាំងសាកហើយបតមួយថ្មនេះអញ្ចឹងបងនេះគាត់យកផ្សេងនេះនេះគាត់យកដោយដោយផ្សេងអញ្ចឹងបងហើយនេះ ampli គាត់3ដើមគាត់ជួសជុលទាំង3ដើមអញ្ចឹងបងអរគុណគាត់ខ្លាំងមែនទែនវីដេអូនេះមានតែប៉ុណ្្នឹងទេបងបង។